tous, bienvenue sur notre chaîne. Soit comme notre connaissance, je t'aime ma can channel. Rien du mieux soit comme pi prok do srasrai nia ti krong Phnom Penh ti krong Acharya សម្បូរទៅដោយសំណង់កម្ពស់មហិមាអាយ៉ាអូខេអញ្ចឹងយើងចូលដល់មេរៀនទី14អធិស្ឋានមេរៀនទី17ទំព័រទី114ណាឃើញទំព័រទៅថាមេរៀនណាអូខេអញ្ចឹងសង្ឃឹមថាការសិក្សាជាមួយខ្ញុំមិនធ្វើឲ្យអ្នកគ្នាធុញអូខេយើងនៅស្ថិតនៅលើមេរៀនដដែលទេប៉ុន្តែចំណុចថ្មីគេថា apprendre à parler រៀនដើម្បីនិយាយអូខេចឹងកុំភ្លេចនិយាយឲ្យបានរាល់ថ្ងៃដើម្បីមុនអ្នកគ្នារត់ណាកុំអៀនរៀនបារាំងកុំអៀនរៀន4ឆ្នាំនិយាយឲ្យបែកប្រភូមាត់ណាគ្មានពីណាថាយើងឈួតទេលើកលែងតែយើងដើរនិយាយក្រៅសាលាអូខេឥឡូវយើងក៏លេខមកមើលគេដាក់ថាសួរនឹងប្រាប់ពីអាកាសធាតុអូខេអ្នកគ្នាចេះទម្រង់មួយទៀតហើយសួរអាកាសធាតុគេសួរថាម៉េចណា Quel temps fait-il aujourd'hui ថ្ងៃនេះអាកាសធាតុយ៉ាងម៉េចដែរវើយណាបើសិនជាយើងមិត្តភ័ក្តិណា Il fait froid អូដល់ងាដល់កតែចិត្តដល់ក il fait froid ណាIl y a du vent ណាខាងក្រោមគេដាក់រូបពពមានខ្យល់ណា Il y a du vent អូយមានខ្យល់តិចតិចណាអូខេចឹងខាងក្រោមគេដាក់ថារបៀបរៀបរាប់ព្រឹត្តិការណ៍តាមលំដាប់កាលវិវត្តណាកាលប្រវត្តិណាជាស្រ័យមិនមែនកាលវិវត្តកាលប្រវត្តិអូខេអញ្ចឹងខាងក្រោមគេថា Qu'est-ce qu'on fait pendant la saison des pluies អូអំឡុងពេលរដូវវស្សាតើយើងធ្វើអីនោះ D'accord អញ្ចឹងអានេះខ្ញុំអានរួចហើយអ្នកនាងណាអាមេរៀននេះខ្ញុំមិនបាច់អានទេអាសន្ទនាយើងមានហើយអូខេមកហ្វាំងថ្ងៃហ្នឹងមានអស់ហើយអញ្ចឹងខ្ញុំបកតែឥឡូវខ្ញុំលើកទៅចំណុចខាងស្ដាំហ្នឹងគេថា il fait chaud ណា il fait chaud មេឃក្តៅ il fait 35 degré គឺវាសីតុណ្ហភាពហ្នឹងឡើងដល់35អង្សាហើយ il fait beau ហ្នឹងអាចនិយាយថាមនុស្សស្រុកខ្មែរយើង17 16 17 18ចន្លោះហ្នឹងណា il fait beau ហ្នឹងមេតិចស្រួលមេល្អថ្ងៃល្អមេស្លាល្អ il y a du soleil មានថាមានថ្ងៃនេះមានពន្លឺថ្ងៃចាំងជះមកល្អមែនតើ il y a du soleil il fait mauvais អូមេអត់សូវស្រួលសោះហីដូចយើងខែភាសាយើងឲ្យតែឃើញពពកខ្មៅលឹងហ្នឹងជាពិសេសនៅពេញណាភ្លៀងឲ្យតែខែភាសាភ្លៀងលិចខ្ទេចខ្ទីអស់អញ្ចឹងទៅខែភាសាទៅភ្នំពេញគឺកុំភ្លេចអាវភ្លៀងណាអាវភ្លៀងអញ្ចឹងឲ្យតែពេលមេឃជាពិសេសពពកខ្មៅមកហ្នឹងគេនិយាយថា il fait mauvais អូមេឃដូចស្រួលសោះហីនិយាយភាសាខ្មែរយើងណា il fait mauvais មេឃស្រួលសោះ il pleut ណាដូចភាសាភាសាខ្មែរយើងថាឈួតណាឈួតលីលាអញ្ចឹងប៉ុន្តែបារាំង il pleut គឺមេឃភ្លៀងអញ្ចឹងឲ្យតែយើងនឹកឃើញពាក្យខ្មែរថាភ្លើណាអូមេឃភ្លៀងបារាំងដាក់មេឃភ្លៀង il pleut អូខេមេឃភ្លៀង il fait 15 degré សីតុណ្ហភាពគឺ15 degré il y a des nuages ហ្នឹងមានពពកតិច nuage ពពកចង់និយាយថាមេឃថ្ងៃមកអញ្ចឹងវាមានពពកបាំងតិចអញ្ចឹងណា il y a des nuages អូខេចឹងអាក្រមគេថាប្រៀបធៀបណាទម្រង់ប្រៀបធៀបប្រាំងថា comparer ឬ comparaison អូខេគេថា Pisset est plus grand que Dara អូខេ Pisset គឺខ្ពស់ជាង Dara មិនធំទេកន្លែងនេះណាគឺខ្ពស់ជាង Dara ហើយខាងក្រោមខាងទៀតគេថា TV est moins grand que Dara អូយ TV ទៀបជាង Dara Dara est aussi grand que Bopa ណាអញ្ចឹង Dara និង Bopa គឺមានកម្ពស់ប្រហែលគ្នាឬក៏កម្ពស់ដូចគ្នាអូខេអញ្ចឹងក៏លេខមកខាងស្ដាំដែរគេថា il fait froid អូមេតិចដល់ហើយមេតិចអញ្ចឹងស្រុកបារាំងគេមាន il fait froid il neige ហ្នឹងគឺធ្លាក់ព្រិលណា il fait moins 3 degré ហ្នឹងមានន័យថាដកណា plus បូក moins ដក moins 3 degré មានថាសីតុណ្ហភាពគឺដកឬក៏ក្រោម0ដក3អង្សាអញ្ចឹងតិចមែនតើណាជាមែនតើអញ្ចឹងមានតែស្រុកបារាំងដែលមានអាសីតុណ្ហភាពបែបហ្នឹងហើយអាក្រោមគេថា il y a orange ហ្នឹងមានភ្នែកបតូលមានអីតិចអញ្ចឹងណា il y a orange មានភ្នែកបតូលមានផ្ទះមានអីតិចអញ្ចឹងទៅអូខេអញ្ចឹងខាងក្រោមនេះគេដាក់ថា malgré gauche rapide lent intéressant ennuyeux petit grand beau léger fort faible bavard sage អានេះគឺជាលក្ខណៈសម្បត្តិនៃតួអង្គនៃមនុស្សនីមួយណាអ្នកនេះអាចបកខ្លួនឯងរៀនបកខ្លួនឯង
ខ្ញុំបកឲ្យគ្រប់មេរៀនពេកមិនកើតទេអញ្ចឹងរៀនបកខ្លួនឯង Margaret ស្អីគេ grow ធំ rapid លឿនថាបកឲ្យបកទៀតអូខេអញ្ចឹងរៀនបកខ្លួនឯងណាដើម្បីកត់ចំណាំថាចរិតលក្ខណៈរបស់មនុស្សអ្នកនរគ្នាអាចឃើញម្នាក់នឹងគាត់ទៅម្នាក់នឹងយូរដល់ធ្វើការយូរដល់ថ្លៃឡងធ្វើការយូរអីយូរដែរមើលយូរមួយអញ្ចឹងណាអានេះសម្គាល់កំណត់សម្គាល់ហើយគេប្រាប់អ្នកនេះភាសាប្រាំងគេថាម៉េចអូខេអញ្ចឹងរៀនបកខ្លួនឯងហើយទិញខ្លួនឯងផងអូខេអញ្ចឹងខាងក្រោមចំណុចខាងក្រោមគេថានិយាយពីកាតព្វកិច្ចណាគេថា il faut récolter le riz យើងត្រូវតែច្រូតស្រូវអញ្ចឹងបើយើងមិនច្រូតស្រូវទេស្រូវទុំបើយើងមិនច្រូតវាទេវានឹងជ្រុះអស់ហើយវានឹងត្រូវខ្យល់បក់ទៅជ្រុះគ្រាប់ស្រូវអស់យើងអត់បានទិន្នផលដែលយើងខំធ្វើរយៈពេល7-8 ខែទេអញ្ចឹងវាជាកាតព្វកិច្ចរបស់យើងដូចជាយើងជាសិស្សយើងត្រូវគោរពវិន័យយើងជាអ្នកធ្វើការយើងត្រូវគោរពម៉ោងការងារណាយើងជាគ្រូបង្រៀនយើងត្រូវគោរពពេលវេលាបង្រៀនរបស់យើងត្រូវមានបង្រៀនឲ្យគ្រប់ម៉ោងគ្រប់ពេលវេលាណាអូខេអានេះជាលក្ខណៈកាតព្វកិច្ចគេត្រូវ il faut អញ្ចឹងដូចថាកូនមានកាតព្វកិច្ចធ្វើអីទៅចិញ្ចឹមមេដាបិតាវិញនៅពេលដែលយើងមានការងារធ្វើអាហ្នឹងវាជាកាតព្វកិច្ចណាវាជាកាតព្វកិច្ចរបស់យើងអូខេយើងគេថាខាងស្ដាំដៃគេថា écoutez les parents ឃើញកូនត្រូវស្ដាប់ពុកម្ដាយដូចខ្ញុំនិយាយមុនហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹង aider les frères et sœurs ជួយធ្វើការងារបងប្រុសបងស្រី bien travailler à l'école ណាអញ្ចឹងនៅសាលាខំរៀនខំអីអញ្ចឹងឬខំធ្វើការអញ្ចឹងសម្រាប់គ្រូណាអូខេអញ្ចឹងគេថា et toi ចុះអ្នកវិញ qu'est-ce que tu fais pendant l'année អញ្ចឹងសួរទៅសំណួរគេសួរមកយើងទេមួយឆ្នាំយើងធ្វើអីខ្លះអូខេ quel temps fait-il aujourd'hui ចុះនៅស្រុកយើងហ្នឹងឥឡូវហ្នឹងនៅស្រុកយើងលើមេឃមិនដែរណាអាកាសធាតុមិនដែរអាកាសធាតុស្ថិតនៅក្នុងរដូវអ្វីរដូវអីរដូវយើងឥឡូវរដូវប្រាំងដាក់រដូវប្រាំងរដូវរំហើយដាក់រដូវរំហើយអញ្ចឹងទៅណាអូខេអញ្ចឹងចប់មេរៀនចំណុចទីapprendre à parler ហ្នឹងហើយឥឡូវយើងក៏លេខទៅមើល grammaire ថាតើ grammaire របស់យើងមានអ្វីខ្លះណាអូខេអញ្ចឹងគេថាការប្រៀបធៀបណាប្រធានកិរិយាសព្ទបូក plus បូកគុណនាមគឺនិងបូកនាមប្រធានបូកកិរិយាសព្ទបូក moi បូកគុណនាមបូក que បូកនាមប្រធានបូកកិរិយាសព្ទបូក aussi បូកគុណនាមបូក que បូកនាមអូខេអញ្ចឹងគេដាក់នេះគឺជាទម្រង់ប្រៀបធៀបរបស់គេណាអញ្ចឹងគេឧទាហរណ៍យើងនេះតារា est កិរិយាសព្ទ plus មកបូកគុណនាម chasse que tv អូខេតារា est moins fort que Pixet tv est aussi également que Tida អូខេអញ្ចឹងពាក្យទាំងអស់នេះខ្ញុំឲ្យអ្នកគ្នាបកខ្លួនឯងម្ដងកុំស្រួលពេកតើអត់បកខ្លួនឯងទៅអត់ចាំទេខាងក្រោមគេថាម៉េចកិរិយាសព្ទ neiger និង pleuvoir ណា neiger ហ្នឹងគឺធ្លាក់ព្រិលហើយនឹង pleuvoir ហ្នឹងភ្លៀងកិរិយាសព្ទ neiger និង pleuvoir ជាកិរិយាសព្ទជានិច្ចកាលមាន il ជាប្រធានអញ្ចឹងទោះបីនៅក្នុងតង់អីក៏ដោយគឺដល់តែ il neige il pleut ណាគាត់ណាដូរអាកតុយហ្នឹងទៅតាមតង់របស់វាទេប៉ុន្តែប្រធានរបស់វាគឺប្រើបានតែ il មួយគត់ណាក្នុងករណីនេះ il មិនសំដៅលើមនុស្សឬសត្វឬវត្ថុណាមួយទេអូខេវាសំដៅលើអាកាសធាតុណាគេដាក់ឧទាហរណ៍នេះ il neige មេឃធ្លាក់ព្រិល il pleut មេឃភ្លៀងអូខេចឹង il ឡើងហ្នឹងអត់សំដៅលើមនុស្សអត់សំដៅលើវត្ថុឬក៏ស្អីមួយទេសត្វអីមួយទេអត់ទេគឺនិយាយអំពីអាកាសធាតុ il faut ណា il faut បញ្ជាក់កាតព្វកិច្ចក្រោយ il faut តែងតែមានកិរិយាសព្ទដើមអូខេណាចំណាំណាដូចយើងគេគេថា il នេះ il faut récolter le riz យើងត្រូវតែច្រូតស្រូវកាតព្វកិច្ចរបស់យើងត្រូវច្រូតស្រូវណាយើងស្ទូងស្រូវហើយបើយើងមិនច្រូតស្រូវឲ្យពីណាច្រូតហ្នឹងអាហ្នឹងជាឧទាហរណ៍ណាអញ្ចឹងនៅក្រោយកិរិយាសព្ទ faut នេះណា il faut នេះណាគេត្រូវដាក់កិរិយាសព្ទដើមអូខេឧទាហរណ៍ថា il faut aller à l'école ពួកយើងត្រូវតែទៅសាលាអញ្ចឹងកាតព្វកិច្ចរបស់ក្មេងគឺថាយើងអាយុបាន5ឆ្នាំយើងត្រូវទៅសាលាយើងទៅរៀនហើយអាហ្នឹងកាតព្វកិច្ចរបស់យើងដើម្បីខ្លាចខ្លួនជាបុគ្គលល្អពលរដ្ឋល្អកូនល្អគ្រូល្អសិស្សល្អមន្ត្រីល្អដើម្បីអភិវឌ្ឍប្រទេសជាតិអូខេហើយខាងក្រៅថា il faut dormir អញ្ចឹងយើងដល់ម៉ោង10ម៉ោង10យើងត្រូវគេងណាក្មេងៗយើងត្រូវគេងបាន8ម៉ោងអញ្ចឹងទៅឧទាហរណ៍នេះជាទម្រង់ឧទាហរណ៍របស់គេណា il ne faut pas parler dans la classe ពួកយើងអត់ត្រូវនិយាយជជែកគ្នាក្នុងថ្នាក់ទេក្នុងម៉ោងរៀនទេអាហ្នឹងវាជាច្បាប់របស់សាលាអូខេ
ចឹងខាងក្រោមគេដាក់ថា quel និង quel quel មួយប្រុស quel មួយស្រីអូខេឥឡូវខ្ញុំនឹងអាននឹងស្ដាប់បន្តទៀត quel និង quel ជាគុណនាមសំណួរអូខេចឹងមូលហេតុអីមាន quel មួយមាន s quel មួយមាន deux l e s ទៀតណាចឹងមាន l ពីរដង e បូក s ទៀតមូលហេតុអីចឹងក្នុងឧទាហរណ៍គេថា quelle langue parlez-vous អ្នកឯងអាចនិយាយភាសាបានមួយភាសា quel livre aimes-tu ណា quel និង quel ជាពាក្យប្រើសម្រាប់ឧទានស័ព្ទផងដែរល្បះឧទានជានិច្ចកាលបញ្ជាក់ដោយសញ្ញាឧទានណា quel spectacle អូយការសម្ដែងឬក៏ការលេងអីក៏ល្អម្ល៉េះដូចយើងទៅមើលគេសម្ដែងសៀកអញ្ចឹងណា quel spectacle ឬក៏គេសម្ដែងល្ខោនអញ្ចឹងឧទាហរណ៍យើងទៅមើលល្ខោនពលៈសិនវងនាងព្រាមកសអញ្ចឹងណាចឹងយើងឃើញថាអូ quel spectacle អូយគេលេងល្អមែនណាត្រូវគ្នាមកណាហើយគេថា agent Argentina non Angelina Jolie quel article អូយ Angelina Jolie ណូអូគាត់ក៏បកកែលេងម្លេះគាត់បកកែចូលទួគាត់បកកែដើរទួហ្មងណាចឹងអានេះជាទម្រង់ឧទានស័ព្ទរបស់គេណាហើយខ្ញុំបញ្ជាក់អា quel ខាងលើតិចណាដូចគេអ្នកគ្នាឃើញ quel អ្វិច s នេះ quel 2 l e អ្វិច s ណាគឺប្រើសម្រាប់ភេទស្រីណាច្រើនភូវចនៈហើយ quel នេះ livre នេះបើសិនជាឯកវចនៈយើងដាក់លើ livre ចឹងអានេះប្រើជាមួយនឹងពហុវចនៈភេទប្រុសអូខេ quel livre aimes-tu អ្នកឯងចូលចិត្តអានសៀវភៅអ្វីណាអូខេអញ្ចឹងចំណុចវេយ្យាករណ៍របស់យើងថ្ងៃនេះជាចំណុចវេយ្យាករណ៍ដ៏ល្អមួយវាមានទម្រង់ប្រៀបធៀបនឹងការប្រើប្រាស់ verb nager ហើយនឹង pleuvoir ហើយនឹងចំណុចមួយទៀតនេះការប្រើប្រាស់ quel និង quel អ្វិច s ណា féminin masculin អូខេចឹងសង្ឃឹមថាចំណុច grammaire មួយនេះចំណុចវេយ្យាករណ៍មួយនេះអាចជួយអ្នកគ្នារៀនភាសាបារាំងឆាប់ទៅមុខកុំឲ្យឆ្ងល់ថាពេលណា quel ពេលណា quel អ្វិច s ពេលណា quel ពេលណា quel អត់អញ្ចឹងទៅអូខេ merci à demain